ជម្រាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងយើងមកដឹងពីវិធីសាស្ត្រក្នុងការសំមាសតើគេសំរបៀបម៉េចការសំមាសហ្នឹងគឺជាការសំចាប់ពីតិចទៅច្រើនណាបងប្អូនមានន័យថាបងប្អូនទិញម្ដងតិចម្ដងតិចរហូតដល់ច្រើនហើយទិញនៅពេលដែលមាសមានការធ្លាក់ចុះហើយលក់ចេញនៅពេលដែលមាសមានការកើនឡើងឧទាហរណ៍ថាអញ្ចឹងមហុននេះបងប្អូនគឺយើងទិញម្ដងមហុនម្ដងមហុនហ្នឹងទៅដល់ពេលបងប្អូនទិញបាន10វងនៃអញ្ចឹងមហុនបងប្អូនអាចបដូរយកអញ្ចឹងនេះមួយជីបងប្អូនអញ្ចឹងអញ្ចឹងមួយជីនេះបងប្អូនសំថែមទៀតសន្សំរហូតដល់10វងនៃអញ្ចឹងមួយជីនេះនឹងទទួលបានដុំមាសមួយតម្លឹងនេះបងប្អូននេះគឺជាដុំមាសមួយតម្លឹងរបស់ស្វីសបងប្អូនហើយបងប្អូនសំមាសគីឡូដុំនេះក្នុង26ដុំ7ជីបងប្អូនអាចនឹងទទួលបានមាស1គីឡូនេះបងប្អូននេះគឺជាមាស1គីឡូរបស់ស្វីសណាបងប្អូនអញ្ចឹងបងប្អូនអាចសំជាមួយនឹងហាងចាប៉ៅលក់គ្រឿងអលង្ការយើងខ្ញុំដោយអញ្ចឹងមកវងនេះគឺមានតម្លៃតែ22ដុល្លារទេបងប្អូនគឺតែ22ដុល្លារទេហើយក្នុងនេះក៏សូមបញ្ជាក់ដែរបងប្អូនគឺបើសិនជាគេនិយាយជាអោនណាបងប្អូន1អោនគឺស្មើនឹង8ជី3ហ៊ុនណាបងប្អូនអញ្ចឹងបើសិនជាគេនិយាយជាអោន1អោនស្មើនឹងតម្លៃប៉ុន្មានបងប្អូនអាចយកអាតម្លៃជីអោនហ្នឹងចែកជាមួយនឹង8ជី.3ទៅឃើញតម្លៃនៅក្នុង1ជីស្មើប្រមាណហើយបងប្អូន